អូបងប្អូនឮសំឡេងយន្តហោះអត់នោះតើអើយហោះហើយផ្ទះនៅក្រោយអឺនៅម្ដុំផ្លូវយន្តហោះបងប្អូនដល់វាអញ្ចឹងមានណាហោះមួយថ្ងៃមួយថ្ងៃឡើងកើផ្ទះអស់ឥឡូវនេះចង់នាំបងប្អូនមកបេះទឹកដោះគោបងប្អូនទុំច្រើនណាស់ទុំពេញដើមតែម្ដងដោយយើងរវល់មកមានញឹកនឹងការងារដូច្នេះពេលវេលាក្នុងការមកបេះវាគឺយើងអត់មានថ្ងៃនេះចុងសប្តាហ៍ថ្ងៃអាទិត្យបងប្អូនឥឡូវនាំបងប្អូនទៅបេះទឹកដោះគោហូបទាំងអស់គ្នាណានេះបងប្អូននេះបងប្អូនជួយមើលណាអានេះគេហៅថាទឹកដោះគោទុំសណានេះទុំណាប៉ណ្ណឹងទុំហើយនេះបងប្អូនឃើញអត់ហើយទុំហ្នឹងទុំសហើយប៉ុណ្ណេះទុំចង់ខូចបាត់ហើយនេះឥឡូវយើងបេះសិនដាក់កាមេរ៉ាចុះនឹងរកវិធីយ៉ាងណាដើម្បីបេះវាបានទុំច្រើនណាស់បងប្អូនអូពេញដើមមកស្កេះស្កាស់ពេញដើម